ពេលពនទៅនឹងបញ្ហាវីរុស COVID-19 វិញគឺជាការយកប្រៀបស្នះទៅលើវីរុសនេះក៏ត្រូវបានអភិបាលនៃក្រដាភិបាលរដ្ឋាភិបាលព្រំពេញបានធ្វើការកោតសាស្ត្របាទទទួលមន្ត្រីរដ្ឋបាលរដ្ឋាភិបាលព្រំពេញដែលបានយកអស់កម្លាំងកាយចិត្តក្នុងការចូលរួមទប់ស្កាត់ជំងឺ COVID-19 រហូតទទួលបានជោគជ័យ អៃដាមខុងស្រេងអភិបាលរដ្ឋាភិបាលរាធានីភ្នំពេញបានសម្ដែងការកោតសរសើរយ៉ាងខ្លាំងចំពោះមន្ត្រីរបស់រដ្ឋាភិបាលរាធានីភ្នំពេញដែលបានយកអស់កម្លាំងកាយចិត្តក្នុងការចូលរួមទប់ស្កាត់ជំងឺโគវីដ19ក្រោមការដឹកនាំរបស់សํานិទ្ធិជនហ៊ុនសែនរហូតទទួលបានជោគជ័យដែលធ្វើឲ្យជំងឺโគវីដ19នៅក្នុងរយៈពេល26ថ្ងៃមកនេះមិនមាននៅកម្ពុជានោះ ការថ្លែងកតសាររបស់អៃដ ਾਮ បានធ្វើឡើងនៅក្នុងពិធីសន្និសីទជាមួយនឹងម न्त्री រដ្ឋាភិបាលរិទ្ធិនីភំពេញនាថ្ងៃទី2ខែមិថុនាឆ្នាំ2022នេះនៅសាលារិទ្ធិនីភំពេញអៃដ ਾਮ គួងស្រេងបាននៅឡើងថាភាពជោគជ័យទៅលើការគ្រប់គ្រងជាមួយโควิด19តាមការដឹកនាំរបស់សម្តេចឯកឧត្តមហ៊ុនសែនគឺពិតជាមានការចូលរួមចំណាយមិនអាចខ្វះបានពីម न्त्री រដ្ឋាភិបាលរិទ្ធិនីភំពេញបើទោះបីម न्त्री មួយចំនួនបានឆ្លងទៅជាមួយដល់កិច្ចសហការនេះក៏ដោយ ក៏មន្ត្រីមនរុញរានឹងតស៊ូជាមួយនឹងសម្ដេចជោនសែនរហូតទទួលបានជោគជ័យដែលបានធ្វើឲ្យប្រទេសជាតិ world ទៅរកប្រកបក្ដីភាពជាធម្មតាឡើងវិញអៃដាំខូស្រេងបានថ្លែងក្នុងការកកតសសារចំពោះមន្ត្រីរដ្ឋាភិបាលរាជនីភូមិពេញផងដែរដែលបានបំរើសេវាយ៉ាងល្អជូនប្រជាពលរដ្ឋហើយអៃដាំក៏បានស្នើឲ្យមន្ត្រីបន្តខិតខំបំរើសេវានេះឲ្យកាន់តែល្អបន្ថែមទៀតមិនថាពេលនេះអៃដាំក៏បានស្នើទៅដល់មន្ត្រីទាំងអស់ត្រូវបំពេញតួនាទី ជាប្រជាពលរដ្ឋដោយទៅចូលរួមបោះឆ្នោតនៅបានគ្រប់គ្រប់គ្នានៅថ្ងៃអាទិត្យទី5ខែមិថុនាឆ្នាំ2022ខាងមុខនេះអៃដាមខុងស្រីបានលើកឡើងដែរនៅក្នុងឱកាសនោះដោយបានលើកឡើងពីរបបបល្ល័ង្កពុះសះពត់ពត់3ឆ្នាំ8ខែនិង20ថ្ងៃដែលប្រជាពលរដ្ឋកម្ពុជានឹងបានទទួលរងនៅទឹកវេទនាបំផុតដោយប្រជាពលរដ្ឋកម្ពុជាហូបបញ្ឆ្អែតរងនឹងការធ្វើទរន្តកម្មកាប់សម្លាប់យ៉ាងរងគៀលតែដោយគុណ សម្ដេចឯកឧត្តមហ៊ុនសែនសំដេចបានរំដោះប្រទេសកម្ពុជាដល់កំស្័តមួយនេះចេញពីរបបដ៏យងខ្នងនិងខ្មៅងងឹតចេញពីចំណុច0ដោយមិនមានអវ័យអវ័យទាំងអស់នឹងបានធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍនិងចម្រើនរហូតមកដល់ពេលបច្ចុប្បន្ននេះដូច្នេះជាមន្ត្រីរដ្ឋាភិបាលរាជជំនាញពំពេញត្រូវយល់ឲ្យបានច្បាស់ពីប្រវត្តិសាស្ត្រពិតរបស់កម្ពុជាពីវីរៈភាពរបស់សម្ដេចឯកឧត្តមហ៊ុនសែនបើគ្មានសម្ដេចឯកឧត្តមហ៊ុនសែនទេប្រទេសជាតិមិនមានអវ័យដូចពេលនេះទេ